ចាស់លោកស្រីកញ្ញាជាទីគោរពយើងវិលមកជួបគ្នាសាជាថ្មីដែលនេះគឺជាវគ្គទី5នៃកម្មវិធីរបស់យើងហើយនៅក្នុងវគ្គទី5នេះគឺយើងផ្ដោតទៅលើករណីគ្រោះថ្នាក់ចរាចរណ៍ជាច្រើនករណីដែលករណីដែលខ្ញុំលើកឡើងដំបូងនេះគឺចេញពីរថយន្តចាស់កូរ៉ូឡាបាក់បំពង់គោលភ្លើងស្បទួលកោកទៅរថយន្តមួយធ្ងន់ស្រាលពីរនាក់រថយន្តកូរ៉ូឡាមួយគ្រឿងត្រូវខូចខាតផ្នែកខាងមុខទាំងស្រុង ខណៈពេលដែលមនុស្សពីរនាក់រួមដំណើរនៅក្នុងរថយន្តនេះត្រូវរងរបួសធ្ងន់និងស្រាលផងដែរពេលដែលបើកបរទៅបុកនឹងបង្គោលភ្លើងស្ទប់ទួលកោកនៅតាមផ្លូវសហព័ន្ធរុស្ស៊ីសង្កាត់ផ្សារដេប៉ូ3ខណ្ឌទួលកោកប៉ាកាពីវិលីម៉ង់1នាទីយប់ចាស់កាពីវិលីម៉ង់1ចាស់យប់ឈានចូលថ្ងៃទី7ខែកក្កដាឆ្នាំ2008នៅហើយបើតាមសមត្ថកិច្ចនោះគឺបានឲ្យដឹងថាមុនពេលដែលកើតហេតុគឺគេសង្កេតឃើញថាបរិភពីរនាក់ថានៅក្នុងស្ថាន
ទៅកាន់មន្ទីរពេទ្យភ្លាមៗផងដែរ បតានប្រព័ន្ធដំណៀននោះបន្តថាក្រោយពេលដែលកាត់ហេតុរថយន្តបង្កក៏ត្រូវបានសមត្ថកិច្ចមូលដ្ឋានសហការជាមួយនឹងនគរបាលជំនាញចុះអន្តរាគមន៍វ៉វែងស្ទួយយករថយន្តទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញគឺរងចាំដោះស្រាយទៅតាមផ្លូវច្បាប់គ្រោះថ្នាក់នេះគឺត្រូវបានសមត្ថកិច្ចបញ្ជាក់ថាបញ្ហាគឺកើតឡើងដោយសារតែម្ចាស់រថយន្តនឹងបើកលឿនពេកនិងស្ថិតនៅក្នុងលក្ខណៈស្រវឹង ចាំភ័យមួយយប់ថ្ងៃទី6ខែកក្កដាហើយបើតាមប្រព័ន្ធដំណៀនពីកន្លែងកាត់ហេតុបានដឹងថារថយន្តកង់ទៅនៅបើកបកម៉ូតូវីវ៉ាបណ្ដាលឲ្យប្តីប្រពន្ធពីរនាក់បានរងរបួសបរិសុទ្ធត្រីពីរនាក់ប្តីប្រពន្ធគឺម្នាក់រងរបួសស្រាលនិងម្នាក់ទៀតរងរបួសធ្ងន់ដោយសារតែហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដែលបង្កឡើងដោយសាររថយន្តកង់ទៅនៅបើកបកម៉ូតូវីវ៉ាបណ្ដាលឲ្យប្តីប្រពន្ធពីរនាក់បានរងរបួសបរិស
ដែលដួលចាក់បោកក្បាលស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុបរិមាណអ្នកដែលជាប្រជាការពីភូមិម្នាក់ដែលមានអាយុជាង60ឆ្នាំត្រូវបរិភ័យម្នាក់ទៀតជីម៉ូតូសេ120ប្រាំមួយគ្រឿងបើកបកពីក្រោយពេញទំហឹងគណៈពេលដែលរូបគាត់កំពុងតែដើរតាមផ្លូវជាតិលេខ1បណ្ដាលឲ្យដួលបោកក្បាលនឹងថ្នល់ស្លាប់ភ្លាមៗនៅក្នុងធ្លាក់ឈាមការពីវេលាម៉ោង 8:30នឹង30:00កាត់ហេតុដែលបានឃើញហេតុការណ៍នេះគឺបានឲ្យដឹងថាបរិសុទ្ធដែលស្លាប់នៅក្នុងហេតុការណ៍ខាងលើនេះគឺមានឈ្មោះកៅស៊ីម ប្រភពដដែលបានបន្តថាមុនពេលដែលកាត់ហេតុជនរងគ្រោះបានដើរតាមដងផ្លូវជាតិចលេខ1ល្បាតជិះកន្លែងឃោសនាគណៈបកប្រជាជនកម្ពុជាត្រង់កន្លែងកាត់ហេតុខាងលើនេះក៏ស្រាប់តែមានបរិមាណអ្នកផ្សេងទៀតដែលឋិតនៅក្នុងស្ថានភាពស្រវឹងស្រាចូលខ្លួនតែម្ដងបានជិះម៉ូតូមួយគ្រឿងម៉ាក់សេម 25 ចាប់ពណ៌ខ្មៅស្រីឆ្នាំ 2008 ដែលកំពុងតែជិះនៅក្នុងល្បឿនលឿនតាមបណ្ដាយផ្លូវជាតិលេខ 1 ទៅដល់ពីកើតទៅលិចបានជ្រុលទៅបុកនឹងជនរងគ្រោះដែលកំពុងតែដើរយ៉ាងពេញទំហឹងតែម្ដងដែលបណ្ដាលឲ្យគាត់ចេះឈ្មោះកៅស៊ីមចាក់ដួលបោកក្បាលនៅនឹងថ្នល់បែកឈោឈាមស្រោចខ្លួនស្លាប់ចាប់ភ្លាមៗនៅនឹងកន្លែងកាត់ហេតុហើយអ្នកជិះម៉ូតូសេម 25 ក៏ត្រូវរបួសធ្ងន់ផងដែរដែលនឹងម៉ូតូគឺត្រូវ
បន្ទាប់ពីហាត់ការភ្លាមចាស់សមត្ថកិច្ចក៏បានសហការជាមួយនឹងនគរបាលចរាចរណ៍ខណ្ឌមានជ័យចូលមកអន្តរាគមន៍ហើយក៏បានយកចាស់ម៉ូតូក៏ដូចជាឲ្យម្ចាស់ដែលបង្កហេតុហ្នឹងគឺចេញមកដោះស្រាយដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់ ចាករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីនេះគឺផ្ដើមចេញពីកំផឹងព្រោះតែរថយន្តចាស់ម្ចាស់រថយន្តកាមេរ៉ាបន្លែនមួយគ្រឿងគឺនៅពេលដែលភ្លើងក្រហមត្រូវឈប់ស្តុបក៏បានស៊ីផ្លេសំផ្លូវពីម៉ូតូប៉ុន្តែម៉ូតូមិនអោយទៅនៅពេលដែលភ្លើងខៀវជិះម៉ូតូដេញក៏បានជិះបុកម៉ូតូពីមុខម្ចាស់ លោកចេញតាន់ដឺររបូស្រាផងដែររយន្តកាមេរ៉ាបន្លែនមួយគ្រឿងពណ៌ស្កពាក់ស្រាលេខភ្នំពេញ PS 43 21ជិះដោយបរមម្នាក់នៅស្រីម្នាក់ធ្វើដំណើរតាមម្ដងផ្លូវ 209ក្នុងទិសដៅព្រឹត្តិការណ៍កណាប់ដល់ចាកណាប់ពេលដែលមកដល់ភ្លើងស្តុបផ្លូវភ្លោះអូរស្័យគឺបានស៊ីផ្លេសំផ្លូវពីម៉ូតូស្កពីមួយគ្រឿងពណ៌ផ្កាឈូកពាក់ស្រាលេខភ្នំពេញ 1 บิคิวโซน 1.13 ជីដោយបរមម្នាក់តែម៉ូតូមិនអោយទៅព្រោះថាជាភ្លើងក្រហមត្រូវឈប់លោតដល់ភ្លើងខៀវរយន្តក៏បានបើកដេញបុកម៉ូតូពីក្រោយយ៉ាងពេញទំហឹងតែម្ដងបណ្ដាលឲ្យម៉ូតូនឹងគៀបជាប់ក្រោមរយន្តសំណាងល្អដែលបរមម្ចាស់ម៉ូតូបានលោតចេញទាន់ត្រូវរឹងរបួសស្រាល ហេតុការណ៍នេះគឺបានកាត់ឡើងកាលពីវេលាម៉ោង7:30នាទីយប់ថ្ងៃទី6ខែកក្កដាស្ថិតនៅក្នុងសង្កាត់បឹងរៀងខណ្ឌដំពេញហើយក្រោយពីកើតហេតុម៉ូតូនៅរយន្តបង្កត្រូវបានសមត្ថកិច្ចធ្វើការវង្វេងយកទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌដំពេញដើម្បីធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់បាទនេះជាករណីគ្រោះថ្នាក់ចរាចរណ៍ដែលជាឃើញថាបានកើតមានស្ទើរតែជារៀងរាល់ថ្ងៃហើយពាក់ព័ន្ធទៅនឹងការគ្រោះថ្នាក់ភាគច្រ
ជាស្រ័យគឺយើងត្រូវគ្រប់បានជាប់ទាំងអស់គ្នាប្រសិនបើប៉ុណ្ណឹងយើងគ្រប់មិនបានហើយមិនដឹងថាយើងត្រូវធ្វើអ្វីទៀតទេហើយដល់ឮថាភ្លើងខៀវនេះប្រពន្ធព័ត៌មានបានលើកឡើងទេបាទការពិតយ៉ាងណាសមាជិកលោកវិនិច្ឆ័យទៅហើយពេលភ្លើងខៀវជិះដេញបុកគេនឹងវាជារឿងមួយថាត្រូវទេអញ្ចឹងដំបូងក៏សូមឲ្យបងប្អូនទាំងអស់គ្រប់ទៅលើច្បាប់ចរាចរណ៍ប៉ុន្តែពួកថាយើងឃើញថាសប្តាហ៍នេះកន្លែងខ្លះ បងបងដែលលោកជិះម៉ូតូយើងមិននិយាយកន្លែងស្តុបទេជិះតាមដងផ្លូវគឺសូមមានការអេបយើងដឹងថាស្ដាំរបស់យើងដើម្បីគ្រប់ទាំងអស់គ្នាទៅវាងាយទៅដល់អ្នកបើករថយន្តក្តីហើយបើភ្លើងស្តុបក៏ហមមកគឺយើងចាំបាច់ត្រូវគ្រប់ទាំងអស់គ្នាជិះវាងប្រការណាមួយដែលយើងលយទៅហើយគេកុំមកដែរព្រោះអាចពិបាកបោះគេវាអាចមានបញ្ហាអញ្ចឹងចំណុចទាំងអស់នេះក៏សូមបងប្អូនទាំងអស់មេត្តាករុណាបានជាប់នៅច្បាប់ចរាចរណ៍ដើម្បីបញ្ជៀសនៅប៉ះព
សន្តាមនីក្រុងសៀមរាបរៀបចំចារៀបចំផ្សារផលិតផលកម្ពុជាលើកទី5របស់ខ្លួនជារៀងរាល់ថ្ងៃសៅរ៍នៃដើមខែនីមួយៗនោះនេះរិទ្ធិជនីរិទ្ធិថ្ងៃសៅរ៍ទី6ខែកក្កដាមកនេះគឺស្របជាមួយនឹងគម្រោងសកម្មភាពសប្បុរសធម៌ដើម្បីស្វែងរកមូលនិធិជួយឧបត្ថម្ភដល់កិច្ចដំណើរការក្នុងវិស័យបព្វធម៌របស់អង្គការសិល្បៈខ្មែរអមតៈនិងវិទ្យាស្ថាននីមិត្រានុសន្តាគារស៊ីនដ្រាមនីក្រុងសៀមរាបបានរៀបចំកម្មវិធីពិសេសមួ
Music Sim in the New York Music in Symbol that the norm the look cha Jenny Rai on the chicken chick my room nurse around the break Nunko Chi Satra cha Jerome Nun Satra cha but that night so the back of Hatless about which you like on die. Kuban Jet Ha, Anka, so the back map, black it about my cat line, no written from pink crunch now with pump up bondoy, cancer from bay the look and John Horn that year, main complete. ជនជាតិចាស់ដែលជាក្មេងកំព្រាម្នាក់ដោយសារតែរបបប៉ុលពតបង្កភាពវិនិច្ឆ័យកម្មធ្វើឲ្យគ្រួសារលោកនារីប្រត់ប្រាសនិងបានទទួលការរីចម្រើនធំធាត់នៅអាមេរិកនោះអង្គការសិល្បៈខ្មែរអមតៈរហូតមកដល់ពេលបច្ចុប្បន្ននេះគឺបានរួមចំណែកជាមួយនារីរដ្ឋាភិបាលកម្ពុជាគឺក្នុងការស្វែងជ្រាវអភិរក្សនិងអភិវឌ្ឍលើវិស័យវប្បធម៌ជាតិផ្នែកសិល្បៈនិងតន្ត្រីបុរាណក្រុមការទទួលស្គាល់និងគាំទ្រសហការពីក្រសួងវប្បធម៌និងវិចិត្រស
ដែលបានបង្ហាញពីសមត្ថភាពរបស់ខ្មែរក្នុងការបង្ហាញនិងបំពេញតម្រូវការបទភ្លេងស្នាដៃខ្មែរគឺជាការបង្ហាញលើទេពកោសល្យឆ្នៃប្រឌិតតែនិពន្ធបទភ្លេងរបស់ខ្មែរផងដែរហើយបានកម្មនេះគឺពិតជាមានជីវិតរីកធំធាត់នៅក្នុងគ្រួសារនៃមនុស្សជាតិដែលធ្វើទស្សនាចរពីពេញពិភពលោក លោកចេនារីអង្គបានដឹងថាការប្រគំតន្ត្រីអន្តរជាតិរបស់លោកយូជោកមយូស៊ីកអ៊ីនសេមបលនៅក្នុងក្រុងជំនាញនេះគឺបន្ទាប់ពីពួកគាត់បានឆ្លងកាត់ការប្រគំតន្ត្រីសប្បុរសធម៌បែបនេះនៅប្រទេសសិង្ហបុរីប្រទេសថៃនិងរាជធានីភ្នំពេញហើយបន្ទាប់ពីការប្រគំតន្ត្រីនៅក្រុងជំនាញនេះហើយពួកគាត់នឹងវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញដើម្បីបន្តទុកនៅមោទនភាពនិងក្តីសង្ឃឹមសម្រាប់ការរីកចម្រើននៃវិស័យសិល្បៈវប្បធម៌ខ្មែរ
ការចូលរួមពិតជាបាននាំមកនៅជោគជ័យនោះមកញ្ញាពេលវេលាសម្រាប់បន្តិសិនហើយយើងជួបគ្នានៅវគ្គចុងក្រោយ